Ok,យើងរៀនបន្តសម្រាប់វីដេអូមួយនេះយើងរៀនសិក្សាទៅជាមួយនឹង tool មួយទៀតគឺ tool add អូខេ add tool អញ្ចឹង add tool នេះយើងប្រើវាសម្រាប់គូសខ្សែកោងមិនអាចគូសបន្តត្រង់ទេយើងគូសខ្សែកោងអូខេអញ្ចឹង add យើងគូសខ្សែកោង add នេះត្រូវការ3ចំណុចដាច់ខាតដើម្បីគូសខ្សែកោងបានឬត្រូវតែមាន3ចំណុចណាអូខេនៅក្នុង add របស់យើងក៏មាន 2-point egg យើងមាន 3-point egg ហើយនឹង pi អូខេអញ្ចឹងយើងនឹងសិក្សាទាំងអស់ហ្នឹងនៅក្នុងវីដេអូមួយនេះអូខេវីដេអូមួយនេះណាអញ្ចឹងយើងចាប់ផ្ដើមប្រើ egg មុនគេបាទ egg shortcut របស់វាគឺអក្សរ A គឺ egg អូខេអញ្ចឹងយើងលុបវាចោលសិនទៅយើង select វាបានទាំងអស់ហ្នឹងហើយយើង delete ចោលអូខេហើយយើងប្រើ egg egg คลิกម៉ៅមួយនៅត្រឹងពីមុនវីដេអូមុនយើងបាននិយាយថាយើងគូសវាស្របនឹងអណាមួយអូខេឥឡូវយើងស្របនឹងអ y คลิกម៉ៅលើអហ្នឹងហើយទាញវាដើម្បីបង្កើតបានខ្សែកោងអូខេយើងបង្កើតបានខ្សែកោងបែបនេះអញ្ចឹងប្រសិនបើយើងទាញរកពណ៌ Q អត់ឃើញទេកុំភ្លេចបាញ់មិញយើងចុច arrow key up คลิกម៉ៅ arrow key up អូខេយើងគូសខ្សែកោងបានមកខាងលើប៉ុន្តែយើងចង់កោងតាមអ x យើងទាញវាអត់មកអត់បានទេអញ្ចឹងកុំភ្លេច arrow key right ខាងស្ដាំ click arrow key right យើងទាញវាមកខាងស្ដាំបានអូខេคลิกម៉ៅយើងបង្កើតបានខ្សែកោងខ្សែកោងហើយលោកគ្រូបញ្ជាក់បន្តិចខ្សែកោងរបស់យើងពេលយើង select វាជាប់គ្នាទាំងអស់ណាព្រៃបិទដែលយើងឃើញកលិកបែបហ្នឹងប៉ុន្តែវាជាប់គ្នាដោយសារវាជា component អូខេអញ្ចឹងពេលយើង select ហើយយើងចង់កែវាកុំឲ្យវាឃើញកលិកហ្នឹងច្រើនពេកឬយើងចង់បានតែ3កលិកឬ4កលិកទេ4 segment ទេ4អង្កត់ទេ3អង្កត់ឬ4អង្កត់អញ្ចឹងមួយកលិកហ្នឹងយើងហៅថាអង្កត់អូខេវាជា segment ភាសាអង់គ្លេសហៅថា segment យើងហៅថា segmentation ក៏បានអូខេ segment ជាទូទៅយើងប្រើពាក្យ segment បានហើយមិន segmentation អីទេវាវែងពេកអញ្ចឹងយើងប្រើពាក្យ segment អូខេដើម្បីកែ segment វាយើងចូលទៅក្នុង tray មានពាក្យentity info យើងអានថា entity info អូខេអញ្ចឹង entity info នៅកន្លែងហ្នឹង click ម៉ៅលើវាទៅយើងឃើញមាន entity info ហើយឃើញមាន segment កន្លែងម៉ៅលើគ្រូចង្អុលហ្នឹងគឺមានពាក្យ segment ហើយមានចំនួនរបស់វាគឺ12អញ្ចឹងប្រសិនបើយើងចង់ឲ្យវា smooth ជាងហ្នឹងកុំឲ្យឃើញ segment ច្រើន30ហើយ enter យើងឃើញ segment របស់យើងលេងឃើញហើយវាតូចមែនទេលេងឃើញ segment ហើយយើងថាលោកគ្រូខ្ញុំសុំ3 segment បានទេសរសេរលេខ3ហើយ enter យើងបាន3 segment បែបនេះយើងថាលោកគ្រូ6 segment បានទេ6ហើយ enter អូខេយើងមាន6 segment 1 2 3 4 5 6 segment អូខេអញ្ចឹងយើងអាចកែវានៅតំណឹងបាន30ឬក៏20 segment អាស្រ័យលើយើង12 segment អាស្រ័យលើយើងកែនៅត្រង់ entity info អូខេ entity info អូខេអញ្ចឹងនៅត្រង់ហ្នឹងគឺជាកន្លែងដែលយើងកែវាណាកែ entity info អូខេឥឡូវនេះម្ដងទៀតលុបវាចោលលោកគ្រូប្រើម្ដងទៀតជាមួយនឹង egg អក្សរ A egg អូខេប៉ុន្តែមុននឹងលោកគ្រូចាប់ផ្ដើមគូវាមុននឹងគ្រូចាប់ផ្ដើមគូអញ្ចឹងប្រើ A មុននឹងគ្រូចាប់ផ្ដើមគូលោកគ្រូមកមើលវានៅត្រង់ខ្សែនេះនៅត្រង់ខ្សែហ្នឹងប្រសិនបើខ្សែវាមានតែ12ទេអញ្ចឹងបានន័យថាយើងគូសទៅវាគ្រើមហើយវាឃើញ segment ច្រើន12យើងចង់កុំឲ្យឃើញ segment អញ្ចឹងយើងប្រើតម្លៃលេខកន្លែងហ្នឹងទៅយើងវាយលេខយកតែម្ដង30 enter
ចឹង click មកស្របតាម x click ហើយលើកឡើងបែបនេះអូខេយើងឃើញទេអត់មានឃើញ segment ទេដោយសារ segment វាច្រើនចឹងវាតូចយើងមើលអត់ឃើញអូខេរបៀបមួយយ៉ាងទៀតយើងចុចអក្សរ A ដើម្បីគូយើងឃើញ30នៅទីនេះយើងឃើញ30ហើយយើងចង់បានត្រឹមតែ3ទេចឹងយើងវាយលេខ enter មិញណាឥឡូវបង្ហាញមួយទៀតយើងចុច control keyboard control ចុចឲ្យជាប់ហើយប្រើសញ្ញាដកអូខេសញ្ញាដកយើងមើលលេខរបស់យើងឃើញដកមករហូតហើយយើងអាចដកមកដល់ត្រឹម3 2អូខេមិនអាចមួយទេណាអូខេអត់អាចមួយទេអញ្ចឹងចង់ឡើងវិញចុច control ឲ្យចប់សញ្ញាបូកអូខេ3ជ្រុង4ជ្រុង5ជ្រុង6ជ្រុងបែបនេះបើចង់បាន6ជ្រុងប្រឡែងទៅហើយយើងคลิกម៉ៅម្ដងទៀតคลิกហើយទាញមកយើងបាន6ជ្រុងអូខេយើងបាន6ជ្រុងយល់បានអូខេហើយយើង select វាហើយយើងចង់ចុច control សញ្ញាបូកសញ្ញាដកមិនអាចទេអូខេអត់អាចទេមានតែទៅកែវានៅក្នុង entity info អូខេ entity info ឬ entity info អូខេ entity info នេះ6អាចដាក់30បានឃើញហ្នឹងយើងអាចកែវានៅក្នុង entity info អូខេនេះគឺ add អញ្ចឹងនៅក្នុង add នេះគឺមាន 2 point add អូខេ click ម៉ៅ1 click ម៉ៅទី2 click ម៉ៅម្ដងទៀត 2 point add អូខេអញ្ចឹងមួយទៀត3 point add 1 2អូខេហើយនឹង click ទី3 3 point add មើលម្ដងទៀត click ម៉ៅទី1នេះជាចំណុចទី2ដែលយើង click ហើយយើងរកចំណុចទី3អូខេដាក់មកទៅនេះក៏បានដាក់មកខាងនេះក៏បានស្រេចចិត្តចំណុចទី3អញ្ចឹង click កន្លែងនេះក៏បានអូខេយើងអាចមាន3ចំណុចអូខេមួយទៀត pie click ម៉ៅ1 click ហើយទាញវាបែបនេះអូខេមកកើតជារង្វង់បែបនេះក៏បានទាញមកខាងឆ្វេងទាញមកខាងស្ដាំអាស្រ័យលើយើងអ្នក click មកអូខេយើងបង្កើតបាន pie បែបនេះអញ្ចឹងសំខាន់លោកគ្រូបានបញ្យល់ច្បាស់ហើយពី add របស់យើងហើយមកខាងក្រោមនេះក៏មើលគំរូដែលលោកគ្រូគូហ្នឹងលោកគ្រូជឿថាយើងនឹងជឿជាក់ច្បាស់លាស់ហើយណា click ម៉ៅទាញអូខេផ្នែកខាងលើក៏មាន add មួយទៀត add មួយនេះ click ម៉ៅវាហើយ click ម៉ៅទាញរកមុំអូខេហើយវាយមុំយកតែម្ដងទៅឧទាហរណ៍មុំ180 degree ទៅសេ180 enter អញ្ចឹងយើងបានបែបនេះអូខេណា add click ម៉ៅម្ដងទៀតដើម្បីបង្ហាញ click ម៉ៅមួយទាញបើយើងចង់បានធ្នូមុំរបស់វាត្រឹម30ទេអញ្ចឹងយើងវាយ30ផឹងអូខេមុំ30 degree អញ្ចឹងនេះយើងអាចប្រើបានដូចគ្នាអូខេ3 point click ម៉ៅទាញរកមុំរបស់វាបានដូចគ្នាអូខេមុំរបស់យើងអាចរកបានតែយើងចង់បានមុំប្រមាណអូខេយើងចង់បានមុំ270អូខេទៅសេលេខ270ហើយ enter យើងនឹងបាន add មួយបែបនេះអូខេអញ្ចឹងយើងវាយមុំហើយមួយទៀត pie អូខេ click ម៉ៅហើយ click ហើយទាញ angle របស់យើងអូខេមុំប្រមាណ90 degree enter នេះជា pie គឺមាន feel តែម្ដងណា pie គឺមាន feel ឲ្យយើងតែម្ដងអូខេអញ្ចឹងសម្រាប់វីដេអូនេះយើងបញ្ចប់ត្រឹមនឹងហើយយើងរៀនទាក់ទងជាមួយនឹង add របស់យើងអូខេអរគុណច្រើនណា